អញ្ញូតារាចម្រៀងអ្នកនាងមេងកុពេចិន្តាបានបង្ហោះវីដេអូសម្លេងញោមមាត់ខឹងជាខ្លាំងក្រោយមានស្ត្រីម្នាក់គំរាមជាជាក់ពុកម៉ែបងប្អូនជាច្រើនបានជ្រាបច្បាស់មកហើយអ្នកនាងមេងកុពេចិន្តាគឺជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងក្នុងប្រទេសខ្មែរយើងគឺតារាចម្រៀងដែលមានទឹកដមសម្លេងរំដំពីរោះនិងមានសមត្ថភាពក្នុងការបកស្រាយនិងបទចម្រៀងគ្រប់ទម្រង់បែបសម័យប្រពៃណីបុរាណ ដែលឡែកការពិភាក្សាថ្មីៗនេះអ្នកស្រីបានសរសេរលើគណៈនៃ Facebook របស់អ្នកនាងដោយបានសង្កត់ធ្ងន់ធ្ងរថាថ្ងៃបុណ្យអ្នកម្ដាយមាតាដេថ្ងៃនេះសូមចាត់ទុកថាគឺជាថ្ងៃវិសេសវិសាលព្រោះជាខួបដល់ឆ្នាំនៃការលែងលះរបស់ខ្ញុំដោយប្រព័ន្ធតឡាការហើយដែលរឹតតែអស់ទាស់នោះគឺបានលេចនៅវត្តមានភ្ញៀវគ្មានសម្បត្តិអញ្ជើញចូលរួមសម្ដែងក្តីក្តៅក្រហាយតែខ្ញុំមិនខ្លាចទេនឹងទទួលបានការឆ្លើយតបពីខ្ញុំហើយ អ្នកនាងមេកុពេជ្ជតាត្រូវបានស្ត្រីម្នាក់ខាងលើគម្រាមសម្លាប់រូបអ្នកនាងរហូតតារារូបនេះសម្រេចចិត្តដាក់ពាក្យប្តឹងឲ្យសមត្ថកិច្ចជួយអ្នកស្រីយ៉ាងណាមិញការពីល្ងាចមិញនេះអស់ចិត្តបួនម៉ោងអ្នកនាងនិយាយតែពីរឿងគ្រួសាររបស់អ្នកនាងតែប៉ុណ្ណោះព្រោះតែរឿងមួយនេះអ្នកស្រីបានថ្លែងយ៉ាងដូចនេះថាមូលហេតុនៃការលែងលះពីប្តីពីព្រោះតែប្តីខ្ញុំមានស្រីរហូតដល់ទៅពីអ្នកធ្វើបាបខ្ញុំរាល់ថ្ង
ាយនៅមូលហេតុក្នុងចំណោមមូលហេតុជាច្រើនហើយអ្នកស្រីសម្រាប់ចិត្តដើរផ្លូវបែកជាមួយនឹងអតីតស្វាមីពិតមែនបាទហើយនេះគឺជាការលេចឡើងរបស់អ្នកនាងមីកបិចន្ទាក្រោយពីមានស្ត្រីម្នាក់គំរាមសម្លាប់គាត់ណាគាត់ក៏បានចេញ live វីដេអូនិយាយតបតនឹងផ្សាយទៅកាន់ស្ត្រីរូបនោះផងដែរហើយមួយទៀតគឺអ្នកនាងបាននិយាយច្រើនពីរឿងរ៉ាវនៃការបែកបាក់ជាមួយនឹងស្វាមីរបស់អ្នកនាងបាទដោយក្នុងនោះអ្នកនាងសង្កត់ធ្ងន់ថាមូលហេតុដែលអ្នកនាងលែងលះប្តីក៏ព្រោះថាប្តីមានស្រីរហូតដល់ទៅ2នាក់ហើយធ្វើបាបគាត់រាល់ថ្ងៃមិនត្រឹមតែប៉ុណ្ណោះម្ដាយក្មេករបស់គាត់នឹងដើរនិយាយដើមគាត់ថែមទៀតផងបាទបាទហើយចំពោះអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ជាមួយនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីដូឡានដូចដូខោខូវយនៅក្មេងទេតែសវត្តមនីនេះដូឡានថ្មីសុទ្ធតែទំនើបទំនើបបច្ចុប្បន្ននេះតារាចម្រៀងវ័យក្មេងសវណ្ណមនីនេះដែលជាកូនប្រុសទី2របស់កម្ពុជាតារាចម្រៀងលោកព្រះសវត្តកំពុងតែទទួលបានការចាប់អារម្មណ៍ពីទស្សនិកជនជាច្រើនចំពោះសមត្ថភាពក្នុងវិស័យសិល្បៈព្រមទាំងមុខមាត់ស្រស់សង្ហាគួរឲ្យពេញចិត្តរបស់ fan គ្រប់គ្នាដែលមិនត្រឹមតែមានភាពជោគជ័យតាំងពីក្មេងនោះទេបាននិយាយពីជីវិតឯកជនតារាចម្រៀងរូបនេះយើងឃើញថាកាន់តែមានភាពលោឆាយជាមួយនឹងការរស់នៅប្រកបដោយភាពស្រណុកស្រួលមានរបស់របរប្រើសត្វតាទៅទៅនៅដែលទាំងនេះអាចនិយាយបានថាគឺជាផ្នែកមួយនៃជីវិតដ៏មានសុភមង្គលរបស់លោកថែមទៀតផងលើសពីនេះទៅទៀតអ្វីដែលធ្វើឲ្យ fan ចាប់អារម្មណ៍បំផុតនោះគឺលោកបានបង្ហោះរូបភាពប្រមាណស្លឹកបង្ហាញពីឡានសេរីទំនើបដ៏ថ្មីសន្លាងរបស់ខ្លួនដែលមើលទៅពិតជាមានភាពទាន់សម័យនិងលេចធ្លោនៅក្នុងជីវិតគួរប្រសើរមួយនេះដែលធ្វើឲ្យ fan កាន់តែចំណានផងដែរបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា